ាំមកជូនដោយឈើរួយសាច់ដុំប្រើនីអូទីកាបាំបាទអរគុណប្រិមមនិងទទួលស្នេហ៍ជនជាទីមេត្រីបាទយើងទៅទស្សនាលទ្ធផលការប្រកួតបាល់ទាត់បាទលីកអាជីពលំដាប់កំពូលរបស់ទ្វីបអឺរ៉ុប UEFA Champions League វគ្គ Quarter Final 8ក្រុមចុងក្រោយការប្រកួតជើងទី1យប់មិញបាទគឺនៅក្នុងទីក្រុងមូនីកបាទគឺប្រទេសអាល្លឺម៉ង់ក្រុម Defend Champion បាទជើងឯកចាស់និងជាគូប្រជែងចាស់បាទគឺ SC បាយ័នមូនីកផ្លាតបាទគឺចាញ់ក្រោមស្នាដៃ Paris Saint-Germain បាទក្នុងលទ្ធផល 3-2គូនេះបាទគឺកាលពីឆ្នាំមុនជួបគ្នានៅ Final Game វគ្គប្រាច់ព្រាត់បាយ័នមូនីកបានយកឈ្នះ Paris Saint-Germain នៅក្នុងលទ្ធផលបាទគឺ 1-0 ធ្វើឲ្យបាយ័នមូនីកទទួលបានជើងឯក Champions League ជាលើកទី6ដងក្នុងប្រវត្តិសាស្ត្ររបស់ក្លឹបកាលពីយប់មិញនេះបាទគឺកីឡាករឈុំផូមុតធីងនិងកីឡាករថូម៉ាស់មូលឺធ្វើបានមួយគ្រាប់ម្នាក់ឲ្យក្រុមម្ចាស់ផ្ទះបាយ័នមូនីកនៅនាទី37និងនាទី60ខណៈពេលកីឡាករបារាំង Mbappéធ្វើបានពីក្របតែម្នាក់ឯងបាទគឺនៅនាទីទី3និង68និងក្របទី3ធ្វើបានដោយកីឡាករសាំបាមកពីប្រទេសប្រេស៊ីលគឺ Marquinhos នៅនាទី28លទ្ធផល 3-2 បែបនេះវាធ្វើឲ្យក្រុម Paris Saint-Germain មានឱកាសអាចឈានទៅវគ្គបាទគឺ Semi Final ឬក៏4ក្រុមចុងក្រោយក្រោមការដឹកនាំរបស់លោក Pochettino ជនជាតិអាសង់ទីនត្រូវធ្វើការប្រកួតជើងទី2ជាបន្តទៀតនៅថ្ងៃទី13ខែមេសាឆ្នាំ2021ដែលរៀបចំឡើងនៅក្នុងទីក្រុងប៉ារីសនៃប្រទេសបារាំងផងដែរហើយការប្រកួតនៅក្នុងប្រវត្តិបាយូហ្វាឆេមពៀនលីកបាទគឺតាំងពីឆ្នាំ1955-56មកនោះគេសង្កេតឃើញថាមានតែមេស៊ីទេបាទគឺធ្វើបានហេតត្រិករហូតដល់ទៅ8ដងក្នុងការប្រកួត149ប្រកួតឲ្យក្រុម FC បាសេឡូណាហើយរ៉ុនដូបាទគឺធ្វើបានហេតត្រិកចំនួន8ដងដែរបាទគឺ176ប្រកួត hat trick នឹងមានន័យថា3គ្រាប់ក្នុង1ប្រកួតហើយមាន Mario Gomez មាន Adriano មាន Neymar ដែលកំពុងតែលេងឲ្យក្រុម Paris នឹងគាត់ធ្វើបាន hat trick 3ដងដែរក្នុងការប្រកួត65ប្រកួតហើយមាន Robert Lewandowski ឈរនៅលេខ7របស់ក្រុម Bayern Munich យប់មិញអត់បានលេងបាទអត់បានលេងគឺពិបាករកគ្រាប់បាល់បាទគឺគាត់ធ្វើបាន hat trick បាទគឺ3ដងដែរហើយមាន Roberto Soldado ដែលកំពុងតែលេងឲ្យក្រុមក្រាណាដាដែលត្រូវជួបជាមួយនឹងមេនយូនៅក្នុងក្របខ័ណ្ឌ UEFA Europa League នៅយប់នេះផងដែរហើយមានកាប្រេជេស៊ូបាទរបស់ក្រុម Manchester City ធ្វើបានហេតត្រិកចំនួន2ដងអរគុណយើងឆ្លងទៅបាទលទ្ធផលមួយទៀតបាទគឺអតីតជើងឯក Champions League 2ចំនួន SC Porto ប្រកួតចាញ់ក្រុមភ្ញៀវបាទគឺ Chelsea ក្នុងលទ្ធផល 2-0 កីឡាករអង់គ្លេសទាំង2គ្រាប់ទស្សនិកជនបាទគឺមាន Mason Mount ធ្វើបានមួយគ្រាប់នៅនាទី32និងអតីតកីឡាកររបស់ Leicester City បាទគឺ Ben Chilwell ធ្វើបានគ្រាប់ទី2ឲ្យ Chelsea នៅនាទី85លទ្ធផល 2-0 នេះវាធ្វើឲ្យ Chelsea ដូចជាកក់ក្ដៅខ្លាំងណាស់ការប្រកួតជើងទី2ក្នុងជាបន្តទៀតបាទគឺអាចមានឱកាសច្រើនគេបានគាត់សម្គាល់ថា Mason Mount បាទគឺធ្វើបាន3គ្រាប់ហើយបាទសម្រាប់4ប្រកួតឲ្យ Chelsea និងអង់គ្លេសហើយឆ្នាំ2020-2021នេះកីឡាកររូបនេះតែងតែសុទ្ធបាននៅក្នុងពានរង្វាន់បាទគឺ Nation League FA Cup World Cup និង Champions League ហើយក្នុងនោះបាទគេថាបន្ទាប់ពីឈ្នះក្រុមអាទីតិកូម៉ាឌ្រីតវគ្គ16ក្រុមចុងក្រោយកាលពីខែកុម្ភៈមកនោះបាទឃើញថា Chelsea ឈ្នះនៅក្រៅផ្ទះជាប់គ្នានៅវគ្គ Knockout Stage Champions League ជាលើកដំបូងចាប់តាំងពីខែមេសា2004សម័យលោក Claudio Ranieri ជនជាតិអ៊ីតាលីដឹកនាំ Chelsea កាលពីសម័យនោះនេះជាលើកទី1ហើយចាប់តាំងពីខែមីនា2012ដែលកីឡាករអង់គ្លេសទាំង2រូបសុទ្ធបញ្ចូលទីបានម្នាក់មកគ្រាប់នៅ Champions League បន្ទាប់ពី Chelsea ធ្លាប់ឈ្នះក្រុម Napoli នៅពេលនោះកីឡាករ John Terry និង Frank Lampard សុទ្ធបានមួយគ្រាប់ម្នាក់ដែរហើយនៅពេលនេះយុគមិញនេះបាទគឺ Chelsea យកឈ្នះ SC Porto នេះគឺ Mason Mount និង Ben Chilwell គឺសត្វតែជាកីឡាករអង់គ្លេសណាទស្សនិកជនដល់ហើយគេបានគាត់សម្គាល់ថា Pepe ខ្សែការពាររបស់ SC Porto នេះបានខ្លាយជាកីឡាករដែលមានវ័យច្រើនលេងនៅ Champions League គាត់មានវ័យ38ឆ្នាំ40ថ្ងៃហើយបានខ្លាយជាកីឡាករដែលលេងនៅ Champions League វគ្គ8ក្រុមចុងក្រោយអាយុច្រើនបន្ទាប់ពី Rangnick ដែលលេងឲ្យក្រុម Man U ពេលនោះគឺមានអាយុ40ឆ្នាំ123ថ្ងៃពលការពីខែមេសាឆ្នាំ2014រួចមក Chelsea ត្រូវមកកាន់ Premier League ជួបជាមួយនឹង Crystal នៅក្នុងទីក្រុង Long មុននឹងជួប SC Photo នៅសប្តាហ៍ក្រោយជាបន្តទៀត
ដល់ហើយលទ្ធផលនៅក្នុងក្របខ័ណ្ឌស្គូឌីតូកាសិយូសេរីអ៊ីនទើរមីឡានឬក៏អង់ទែមីឡង់សង្ឃឹមថានៅឆ្នះជើងអាចស្គូឌីតូជាលើកដំបូងចាប់តាំងពីឆ្នាំ2009 2010បន្ទាប់ពីទទួលបាន 3 ពិន្ទុដ៏មានសារៈសំខាន់ទៀតពលគឺយកឈ្នះសាសូឡូក្នុងលទ្ធផលបា 2 ទល់ 1លូកាគូនិងម៉ាទីណេសកីឡាករបៃសិចហើយនិងអាចងទីនពីអ្នកនេះធ្វើបានល្អណាស់បាទបាទនៅនាទីទី10និង 62 ជួយឲ្យអ៊ីនទើរមីឡាន ប្រកួតប្រភេទ6ដងមានប្រកួតទៀតអញ្ចឹងប្រហែលជាលោកអង់តូនីអូខុនទេអតីតគ្រូរបស់ឆែលស៊ីនេះជួយឲ្យក្រុមអ៊ីនទើរមីឡានឈ្នះជើងអាចស្គូឌីតូជាលើកដំបូងចាប់តាំងពីលោកជូសេមារីញ៉ូធ្លាប់ដឹកនាំពី 9ប្រកួតសេរីអានិងឆែមពៀនលីកផងដែរអញ្ចឹងយើងរងចាំទាំងអស់គ្នាសាសូឡូស្ថិតនៅលេខ9មានតែ 42 ឥឡូវយើងនៅយប់នេះវគ្គ ក្រាណាដានឹងក្រុមរបស់ប្រទេសអេស្ប៉ាញនៅទស្សនវិជ្ជជនវគ្គ8ក្រុមចុងក្រោយខណៈពេលកំភ្លើងធំអាសណលកំពុងតែយ៉ាប់នៅក្នុងក្របខ័ណ្ឌព្រីមៀរលីកត្រូវជួបជាមួយនឹងក្រុមស្លាវៀប្រាកដែលបានទម្លាក់លេស្ទ័រស៊ីធីទម្លាក់រ៉េនជឺររបស់លោកចេរ៉ាត់បាទកន្លងមកហើយបាទដឡៃអាអេកអាសូដាមត្រូវជួបជាមួយនឹងរ៉ូម៉ាខណៈពេលឌីណាមូគៀវសូគ្រីបរបស់ប្រទេសក្រូអាត្រូវជួបជាមួយនឹងប៊ីរីយារបស់ប៊ីយារីល
ហើយនឹងវីយារៀលនៅណាឈ្នះត្រូវរងចាំការឈ្នះរវាងអាអេកអាសាដាមនិងរ៉ូម៉ាហើយឌីណាម៉ូសាគ្រីបហើយនឹងវីយារៀលនៅណាឈ្នះត្រូវរងចាំការឈ្នះរវាងអាសាណលនិងស្លាវៀប្រាក់បើគិតទៅពូម៉ាបាទប្រសិនបើអាសាណលនឹងមែនយូរឈ្នះក្រុមទាំងពីរជួបគ្នាទៀតបាទក្រុមអង់គ្លេសអានេះគឺពូលវានៅក្នុងម្ខាងម្នាក់បាទបាទហើយនៅម្ខាងម្នាក់ ហើយការប្រកួតបាទគឺជើងទី2នឹងរៀបចំឡើងនៅថ្ងៃទី15បាទគឺខែមេសាតែម្ដងការប្រកួតវគ្គដេមីហ្វីណាល់4ក្រុមចុងក្រោយនៅថ្ងៃទី21ខែមេសានឹងជើងទី2ថ្ងៃទី6ខែឧសភាការប្រកួតវគ្គ Final Game ផ្ដាច់ព្រាត់ពានរង្វាន់ UEFA Europa League នឹងរៀបចំឡើងនៅក្នុងទីក្រុង រៀបចំឡើងនៅថ្ងៃទី23ពុល3ថ្ងៃក្រោយបាននៅក្នុងទីក្រុងអ៊ីស្តង់ប៊ុលប្រទេសទួរគីបាទទួរគីគេរៀបចំតាំងពីពី2020រសារកូវីដទៅគេលេងនៅប៉ុលនៅប៉ុកកាទៅចឹងហ្នឹងណាបាទបាទអញ្ចឹងយើងរងចាំទាំងអស់គ្នាប្រសិនបើមែនយូឆ្នះឆ្នះអាសាណលឆ្នះឆ្នះម្ខាងត្រូវជួបគ្នាក៏បានខ្លាយជាក្រុមអង់គ្លេស2ដែលធ្លាប់ជួបគ្នានៅក្នុងពានរង្វាន់ UEFA Europa League បន្ទាប់ពីឆែលស៊ីបានយកឆ្នះអាសាណល បួនទល់6នៅក្នុងទីក្រុងបាគូប្រទេសអាហ្សាបាសង់កាលពីឆ្នាំ2016ជួយប្រាប់ផងទស្សនិកជនក៏លោកខ្ញុំនិយាយទៅច្រឡំភ្លេចច្រើនណាបាទគឺនិយាយទៅគាត់ជួយហ្មងបាទជួយប្រាប់ជួយប្រាប់ផងណាជួយចាំជួយច្រឡំបាទជួយចាំផងខ្ញុំភ្លេចច្រើនណាហើយមែនយូនេះគាត់ធ្លាប់ឈ្នះ Final Game នៅបាគឺអាសាដាមអារីណាបាទគឺ2017បាទគាត់ធ្លាប់ឈ្នះឲ្យ UEFA Europa League នេះតែម្ដងអញ្ចឹងយើងរងចាំទាំងអស់គ្នា បាទគឺក្រាណាដាជួបជាមួយនឹងមេនយូអាសាណលស្លាវៀប្រាក់អាអេសរ៉ូម៉ាជាមួយនឹងអាអេកឌីណាម៉ូសាគ្រីបជួបជាមួយនឹងប៊ីយ៉ារៀលយើងឆ្លងទៅព័ត៌មានមួយទៀតពូម៉ាឥឡូវនេះមហាសេដ្ឋីអារ៉ាប់ដែលជាម្ចាស់ក្លឹបរបស់ Manchester City គាត់ថានឹងរៀបខ្ទង់នៅក្នុងកុងតានីគាលុយ 158 លានផោន ប្រសិនបើលោក Pep Guardiola នេះជួយឲ្យ Manchester City ឈ្នះជើងឯក 4 កម្មវិធីក្នុងរដូវកាលបាទប្រាក់ហ្នឹងគេហៅថាប្រាក់បុណ្យខ្ញុំអត់ចេះបកប្រែរតនាជួយប្រាប់ទស្សនិកជនតិចអាហ្នឹងគេលើកទឹកចិត្តឬក៏ប្រាក់បន្ថែមហ៎បាទបាទបាទហើយគេទិញមេសេដេសឲ្យមួយទៀតដែរដូចជា Leicester City អញ្ចឹងបាទបាទឥឡូវនេះតើបានឬមិនបានខ្ញុំអត់ដឹងទេចង់បង្ហាញទស្សនិកជនថាខ្ញុំមានអង្គហៅថា Champion League Manchester City C Dortmund 2 ទល់មួយនៅជើងទី1 8 ក្រុមចុងក្រោយបាទ Premier League ពេលនេះគាត់មាន 14 ពិន្ទុនាំមុខក្រុមលំដាប់ទី 2 នៅសល់ 7 ប្រកួតទៀតបាទបាទ FA Cup គាត់បានឈានទៅវគ្គ Demi Final 4 ក្រុមចុងក្រោយ
ចំណែកពានមួយទៀតគឺខារបាយខាប់ពានធំទី3នោះត្រូវជួបជាមួយនឹង Spurs នៅវគ្គបាច់ព្រាត់អញ្ចឹងគាត់នៅពានទាំង4នៅក្នុងដៃហើយប៉ះសិនបើបានសម្រេចមែនណាអឺម្សិលមិញខ្ញុំនិយាយថា Manchester City ខាតក៏ដោយកូមហាស្ថិរអារ៉ាប់ថាត្រៀម158លានផោនឲ្យកីឡាករអញ្ចឹងយើងរងចាំទាំងអស់គ្នាបានឬមិនបានជួយប្រាប់ផងណាទស្សនិកជនខមមិនឲ្យឆ្លើយមកខ្ញុំមានកម្លាំងនិយាយទៀតតែចង់ខ្ញុំឈប់និយាយហ่ะបាទជួយទាំងអស់គ្នាឥឡូវមួយទៀតតកតនឹងកីឡាករខ្សែបំរើសេចក្ដីបែសិចទទួលបានកិច្ចសន្យា4ឆ្នាំទៀតពោលគឺដល់ឆ្នាំ2025បាទ Kevin De Bruyne បាទគឺវ័យ29ឆ្នាំនេះពន្យាកិច្ចសន្យានៅ Etihad Stadium ដល់ឆ្នាំ2025កីឡាកររូបនេះមករួមជាមួយនឹងManchester City 2015ទេមកពីក្រុម Wolfsburg នៅក្នុងក្របខ័ណ្ឌបូលីកាឈ្នះជើងអាច Premier League 2ដង FA Cup League Cup ចំនួន4ដងហើយពេលនេះគេកំពុងតែនាំក្រុម Manchester City ឲ្យទទួលបានជើងអាច Premier League ជាលើកទី3ក្រោមការដឹកនាំរបស់លោក Pep Guardiola ចំនួន4រដូវកាលចុងក្រោយហើយបច្ចុប្បន្នតម្លៃពលកម្មរបស់គេ300,000ស្មើនឹង300,000បាទអ្នកថ្លៃជាងគេពូម៉ាអ្នកថ្លៃជាងគេនៅ Premier League យើងរាប់លុយគេ3ថ្ងៃហ៎មានគ្រូមានកីឡាករឥឡូវរាប់នៅព្រីមៀរលីកតិចចុះបាទបាទ David De Gea បានថ្លៃជាងគេអ្នកចាំទីរបស់ Man U 37លានបាទគឺ370,000បាទគឺ5,000ផលមួយអាទិត្យមួយអាទិត្យ17ថ្ងៃហ្នឹងណាពូម៉ារាប់អាមួយអាទិត្យ7ថ្ងៃហើយអូម៉ាប៊ីយ៉ាងរបស់ Arsenal 350,000 Bruyne នេះគឺ300,000បាទ Raheem Sterling 300,000 Pogba 270,000ម៉ាសា250,000អាគូរូបាទគឺអាក្វេរ៉ូហើយនឹងសាឡា220,000ហើយមានឆាវ៉ាដែលសុទ្ធបានមកគ្របឲ្យឆែស៊ីយប់មិញហ្នឹងមកទឹក190,000ហើយនឹងវីហ្គែលហ្វាន់ដៃដែលមានរបួសរបស់លីវើពូលហ្នឹងមកទឹក180,000អូយលុយច្រើនណាស់បាទឥឡូវឆែស៊ីគាត់ថាបើពិបាកយើងឆ្លងទៅពូមុនពិបាកយកហាឡែនពីដតមិនមកគាត់ចង់បានយកកីឡាករចាស់របស់គាត់វិញគឺលូកាគូកំពុងតែអ៊ីនហ្វមនៅអ៊ីតាលីទស្សនិកជនហើយគាត់ទៅហ៊ានឲ្យដល់86លានផោនកីឡាកររូបនេះលេងឲ្យឆែស៊ីបាន15ប្រកួតទេបាទគឺកាលពីចន្លោះឆ្នាំ2011ដល់2014បាទគឺនៅពេលដែលលេងឲ្យឆែស៊ីឥឡូវគាត់លេងឲ្យក្រុមអ៊ីនទ័រសុទ្ធបាន26គ្រាប់ក្នុងការប្រកួត35ប្រកួតគាត់ផ្ទេរពី Man U ពី Man U 2019 74លានផោនឥឡូវលេងល្អមែនតើមួយទៀតកំភ្លើងធំ Arsenal បានបង្ហាញឈុតសម្លៀកបំពាក់ថ្មី2021 2022បង្ហាញតាមអនឡាញស្អាតហើយមានកំហុសមានសតែអ្នកគ្រប់គ្រងចេញមកប្រតិកម្មហ្មងរតនាចាគាត់ថា Arsenal ដូចក្រុម AX Amsterdam របស់ប្រទេសហូឡង់អញ្ចឹងអត់ពេញចិត្តទេវាដូចគ្នាហើយឈុតនេះគឺរចនាឡើងដោយ Nike ដែលធ្លាប់បា sponsor Arsenal តាំងពីសម័យលោក Inrai នេះណាតាំងពីយូរហើយបាទតាំងពី94 96ឥឡូវយកឈុតដល់មកវិញថា Arsenal វារុងរឿងល្អពេកចាសុំចាប់ត្រឹមតាំងតែសុំមកទីទៀតចុះអឺពានរង្វាន់អឺរ៉ុបបាទ2020ទីក្រុងចំនួន12បានបង្ហាញហើយឥឡូវនេះបាទគឺសហព័ន្ធបាទទាត់អេស្ប៉ាញទីក្រុងប៊ីបាវបាទកីឡាឋានបាទគឺសាន់ម៉ាណេសប្រហែលជាអាចឲ្យអ្នកទស្សនិកជនបាន 25% ឯក្នុងចំណោមទាំងអស់ហ្នឹងណាបើច្រើនវាអត់បានទេគូវិច្រើនរតនាហើយមួយទៀតបាទទីក្រុងរ៉ូមក៏អញ្ចឹងដែរគឺពិបាកមែនទែនហើយមួយទៀតបាទដាប់លីនរបស់អ៊ីកឡង់ក៏អញ្ចឹងដែរថាអើយពិបាកអ្ហាតែអត់មានទស្សនិកជនទស្សនាដូចជាទទួលទានវីសាអត់មានឈីសអញ្ចឹងណាអូរ៉ូណាល់ដូធុញមែនទេរ៉ូណាល់ដូធុញជាងគេថាស្ងាត់ដូចនេះចាំបាទឥឡូវនេះគេដាក់សោនអាចអើពិបាកមែនទេដូចខ្ញុំបាទទាំងអស់គ្នាអញ្ចឹងខំប្រឹងនិយាយខ្លាំងណាបើទស្សនិកជនអត់ជួយគ្រប់គ្រងអត់ចាំដានជួយអីហ្នឹងក៏អត់កម្លាំងអត់កម្លាំងដែរបាទអរគុណច្រើនបាទព័ត៌មានរបស់យើងនៅវគ្គនេះយើងអរគុណតកាននីអូទីកាបាំនីអូទីកាបាំឈឺចុករួយថ្លោះក្រិចហាមរមូលកំភ្លេចរឹកលៀបនីអូទីកាបាំនិងអរគុណដល់ខានាសូនអកង្វល់បញ្ហាស្បែកអរគុណពីកម្មវិធីយើងសូមសម្រាប់បន្តិចសិន